យុទ្ធសាស្ត្រក្នុងសម័យប្រវត្តិសាស្ត្រនគរឈិន5អាមាតក្តាប់រាជការចៅកៅពង្រឹងអំណាចក្តាប់រាជការក្រោយពេលស្តេចឈិនស្លាប់ទៅកូនទី2របស់ស្តេចឈិនឡើងសោយរាជបន្តពីស្តេចឈិនដោយមានការជ្រោមជ្រែងពីអាមាតចៅកៅក្រោយពីអ្នកដែលជាសសរទ្រងនៃប្រទេសជាតិស្លាប់អស់ទៅអំណាចរបស់ចៅកៅកាន់តែខ្លាំងឡើងៗបន្តមកចៅកៅក៏ត្រូវព្រះអង្គដំណាងជាគ្រូរបស់ព្រះអង្គផ្ទាល់ ដែលជាអ្នកដែលជួយជ្រោមជ្រែងកិច្ចការរាជការដែលជាហេតុធ្វើឲ្យខុសច្បាប់ទម្លាប់របស់ប្រទេសជាតិចារតាំងអតីតបុរាណធ្វើឲ្យប្រទេសជាតិមានធៀបចរ្បុកចរ្បល់មានធៀបចិលាចរនៅក្នុងរាជការចាប់តាំងពីអ្នកដែលស្មោះត្រង់ដូចជាហ្វូស៊ូត្រូវស្លាប់ហើយជាពិសេសគឺមឿងធានដែលជាសសសត្រង់របស់ប្រទេសជាតិជាអ្នកដែលប្រឆាំងនឹងចៅកៅរាល់ពេលវេលាការកាត់នៅរស់អាចធ្វើឲ្យចៅកៅពិបាកនឹងធ្វើការ តែលុះដល់មើងធានស្លាប់ទៅកិច្ចការរបស់ចៅកាមានប្រៀបជាងបើយើងនិយាយប្រៀបធៀបនោះប្រៀបដូចជាបបបីសាចមានប្រៀបជាងបបទេវតាអញ្ចឹងពេលនេះនៅក្នុងរាជវាំងមានភៀបចលាចលពេញនគរធ្វើឲ្យនគរផ្សេងនាំគ្នាចង់ឆ្លៀនពៀននេះក៏ដោយសារតែអាមាតចង្រៃនេះធ្វើបញ្ហាឲ្យនគរមានភៀបវឹកវរមានម្ដងនោះចៅកាដើម្បីពង្រឹងអំណាចរបស់ខ្លួនឯងបានប្រើប្រាស់ល្បិចថោកទាបមួយ គឺចៅកៅធ្វើជាអនុហើយព្រះអង្គហើយប្រាប់ព្រះអង្គថាជាសេះដែលកម្ររົບនៅក្នុងโลกនេះណាបន្ទាប់ពីព្រះអង្គព្រះសំដាប់ចៅកៅនិយាយរួចហើយក៏មានចំណាប់អារម្មណ៍ក៏ត្រាស់បញ្ជាថាលោកគ្រូឆັບយកសេះនោះឲ្យយើងមើលបន្តិចមើលចៅកៅក៏បញ្ជាឲ្យគេយកសេះមួយក្បាលនោះចូលមកអ្នកយាមបានយកសេះចូលមកពួកមន្ត្រីម្នាក់ម្នាក់នាំគ្នានិយាយខ្សឹបខ្សៀវទៅវិញទៅមកព្រះអង្គក៏ត្រាស់សួរលោកគ្រូថានេះជាលឿតេមិនមែនជាសេះតេ ចៅកៅបានប្រកែកថាក្រាបទូលព្រះអង្គនេះមិនមែនជាលៀតទេនេះជាសេះក្រាបទូលរួចហើយចៅកៅក៏ថែមទាំងទូលទៀតថាក្រាបទូលព្រះអង្គបើព្រះអង្គមានជួរព្រះអង្គអាចសួរមន្ត្រីនៅក្នុងរាជវាំងនេះបានព្រះអង្គក៏បញ្ជាឲ្យមន្ត្រីទាំងអស់វិភាអំពីរឿងសេះនិងលៀតនេះពួកមន្ត្រីនិងពួកនាមើលនៅក្នុងរាជវាំងដឹងពីអ្វីដែលចៅកៅធ្វើនេះគឺប្រាល្បិចរឿងសេះនិងលៀតដែលគោបំណងដើម្បីចង់ដឹងថាតើនរណានៅខាងខ្លួន ហើយនរណាខ្លះនៅខាងព្រះអង្គមានតែព្រះអង្គទេដែលដឹងរឿងនេះដូច្នោះមន្ត្រីភៀកច្រានថាសັດសេះតែក៏មានអ្នកស្មោះពីឬ5នាក់ដែលថាសັດដែលចៅកៅយកមកនោះជាសັດលាបន្ទប់មកពីនោះចៅកៅក៏ប្រើល្បិចខ្ចីដៃសម្រាប់មនុស្សគេប្រើមនុស្សតែម្នាក់អាចកំចាត់មនុស្សស្មោះទាំងអស់បានដោយងាយមនុស្សយើងក្នុងโลกនេះដើម្បីតែអំណាចសុខចិត្តធ្វើអ្វីគ្រប់យ៉ាងដើម្បីអំណាចមិនថាវាជារឿងថោកទាបក៏ដោយឬសាហាវខូចខើក៏ដោយ có sốc chất ធ្វើដែរដូចជាចៅកោតដល់បីតតែអំណាចក៏ពុះពៀធ្វើគ្រប់យ៉ាងមិនថាជារឿងអវ័យក៏ដោយដូចជារឿងនៅខាងលើដែលខ្ញុំបានរៀបរាប់ខាងលើជោកុំមានមហិច្ឆតាខ្ពស់ពេកជោកុំភ្លេចថាមហិច្ឆតាអាចធ្វើឲ្យមនុស្សខ្ពំខ្ពស់តាមមហិច្ឆតាក៏អាចឲ្យមនុស្សរលីបានដែរលុះត្រាតែយើងប្រាជ្ញចិត្តបង្ក្រាបមហិច្ឆតាទៅមហិច្ឆតាគ្មានឱកាសបង្ក្រាបចិត្តរបស់យើងបានភ័យបន្ទោបខ្ចីដៃសំឡាប់មនុស្ស 6ខ្ចីដៃសំឡាប់មនុស្សចៅកៅប្រើមេតបសំឡាប់អ្នកស្មោះត្រង់ក្រោយពីចៅកៅយកសັດលាថាជាសេះមកនៅក្នុងរាជវាំងពេលនោះនៅមានមន្ត្រីស្មោះប្រហែលជាចិត្ត20ទៅ30រូបចៅកៅក៏រីកគិតមធ្យោបាយដើម្បីកម្ចាត់មន្ត្រីទាំងនោះចៅដល់គ្មានស្លាកស្នាមបន្ទាប់ពីនោះចៅកៅក៏អនុវត្តកលយុទ្ធខ្ចីដៃសំឡាប់មនុស្សដល់អស់ចាមួយគឺប្រើមេតបធូអានកម្ចាត់មន្ត្រីដែលស្មោះនៅក្នុងរាជការ ចៅកៅជាមនុស្សឆ្លាតវាងវៃខាងខលខើគេដឹងថា ਲੋ កមេតបជីននៅនគរធូអានប្រហែលជាស្រឡាញ់ព្រះនាងអ៊ីស៊ូទើបចៅកៅប្រើល្បិចនេះបានយ៉ាងជោគជ័យផែនការខ្ជិដៃដៃសម្រាប់មនុស្សចាប់ផ្ដើមនៅថ្ងៃមួយ ਲੋ កមេតបជីននៅនគរធូអានបានឆ្លៀតឱកាសលួចចូលមកក្នុងសំណាក់របស់ចៅកៅក្នុងគោលបំណងសម្រាប់ចៅកៅចោលដើម្បីសងសឹកឲ្យព្រះមហេសីរបស់ខ្លួនមេតបជីនបានចូលដល់សំណាក់របស់ចៅកៅ ហើយយកដាវដាក់លើកោរបស់ចៅកៅតែពេលនោះចៅកៅជាមនុស្សឆ្លាតដំណាការពេលនោះហើយនៅមិនស្លន់ស្លោទៀតហើយបានប្រើយុទ្ធសាស្ត្រគឺប្រើមွက်ជាអាវុធគេបានប្រើមွက်ដល់ក្រហមរបស់គេនិយាយបញ្ចុះបញ្ចូលឲ្យមេតបជីនបាក់ចិត្តគេដឹងថាលោកមេតបជីននេះស្រឡាញ់ព្រះនាងអ៊ីស៊ូទៅគេនិយាយទៅកាន់លោកមេតបជីនថាលោកមេតបជីនលោកគឺជាមេតបដល់ខ្លាំងខ្លាម្នាក់លោកចង់សម្លាប់ខ្ញុំពេលណាក៏បានដែរ តែសុំលោកស្ដាប់ខ្ញុំនិយាយសិនលោកមេតបគឺជាមេតបដល់ខាងម្នាក់ចំណែកឯខ្ញុំក៏ជាមន្ត្រីជន់ខ្ពស់ម្នាក់នៅក្នុងរាជការខ្ញុំដឹងថាលោកបានចាប់ចិតនឹងព្រះនាងអ៊ីស៊ូពេលនេះលោកចង់សម្លាប់ខ្ញុំក៏អត់បានកាដែររឿងដែលសំខាន់ពេលនេះគឺលោកមេតបគួតែទៅជួយព្រះនាងអ៊ីស៊ូទៅប្រត្រូវតើហេតុអីលោកមេតបសួរលោកមេតបសាក់គិតមើលពេលនេះមេដារបស់ព្រះនាងបានស្លាប់ដោយការធ្វើគុត់ស្ដេចឈិនបរាជ័យ ហើយពេលនេះស្ដេចឈិនក៏ចូលស ாய் ទីវង្កត់ទៀតពេលនេះនៅក្នុងរាជការខ្ញុំជាគ្រូរបស់ព្រះអង្គហើយរបាយការណ៍នៅក្នុងរាជការខ្ញុំជាអ្នកក្តាប់ក្តាប់ទាំងអស់លោកមេតបសាក់ក្តឹបមើលបើលោកសម្លាប់ខ្ញុំពេលនេះតើព្រះនាងអ៊ីស៊ូអាចជួយបានទេដោយលိုက်បើលោកមិនសម្លាប់ខ្ញុំទេខ្ញុំសន្យាថានឹងជួយលោកមេតបយកបានព្រះនាងលោកមេតបនិយាយបន្តថាតែឯងធ្លាប់បានក្បត់ពាក្យសន្យាម្ដងរួចមកហើយតើឲ្យយើងជឿឯងមិតថាឯងមិនក្បត់យើងជាលើកទី2នេះ ចៅកៅឆ្លើយ"លោកមេតបខ្ញុំអាចក្បត់នឹងលោកមេតបយ៉ាងម៉េចទៅ?ដូចជាពេលនេះលោកមេតបអាចចេញចូលដំណាក់របស់ខ្ញុំដោយគ្មានទិហានណាម្នាក់ដឹងសោះដូច្នោះលោកមេតបក៏អាចចេញចូលពេលណាក៏បានដែរហើយចង់សម្លាប់ខ្ញុំក៏មិនពិបាកដែរ។ខ្ញុំនេះស្រឡាញ់ជីវិតរបស់ខ្ញុំណាស់មិនចង់ស្លាប់ទេខ្ញុំមិនក្បត់លោកទេ។លោកមេតបឈិនគិតហើយយល់ថាត្រឹមត្រូវក៏ឆ្លើយទៅចៅកៅថា"បានយើងជឿលោកម្ដងទៀតចុះតែលើកនេះ" បាលលោកហ៊ានក្បត់យើងនោះយើងនឹងមិនអត់អន់ឲ្យលោកទេល្អចុះពេលណាទៅបជួយព្រះនាងអ៊ីស៊ូបានលោកមេតបសួរចៅកៅក៏ឆ្លើយលោកមេតបរឿងនេះខ្ញុំតែម្នាក់ឯងមិនអាចសម្រេចกิจការនេះបានទេលុះត្រាតែមានលោកមេតបជួយទៅបានសម្រេចលោកមេតបក៏ឆ្លើយតើឲ្យយើងជួយយ៉ាងម៉េចចាប់និយាយមកចៅកៅឆ្លើយលោកមេតបខ្ញុំបានពិនិត្យមើលមន្ត្រីទាំងអស់នៅក្នុងរាជការរួចហើយ នៅមានមន្ត្រីប្រចេះ10ទៅ20អ្នកដែលជាមន្ត្រីស្មោះខ្ញុំខ្លាចតែពួកមន្ត្រីដែលស្មោះជំទាស់ទេបើខ្ញុំហ៊ានតែសូមព្រះអង្គលើកឡើងឲ្យព្រះនាងបើចង់ជួយព្រះនាងលុះត្រាតែសំឡាប់មន្ត្រីទាំងអស់នេះចៅតើខ្ញុំអាចងាយស្រួលជាងនេះដូច្នេះខ្ញុំសូមរំខានឲ្យលោកមេតកបំពេញភារកិច្ចនេះព្រោះគ្មាននរណាអាចបំពេញភារកិច្ចក្រៅពីលោកមេតកជាងទេ លោកមេតបជីនក៏សម្រេចចិត្តធ្វើតាមផែនការរបស់ចៅកៅរួចក៏យកឈ្មោះមន្ត្រីពីចៅកៅទៅបំពេញភារកិច្ចយ៉ាងលឿនចៅកៅវិញដឹងថាឆ្កែស៊ីសាច់ពុលហើយក៏សบายចិត្តជាខ្លាំងព្រោះជីមេតបជីនមានរយៈពេលតែ1យុគ2យុគអាចសម្លាប់មន្ត្រីស្មោះទាំងអស់នៅក្នុងរាជការក្រោយពីបំពេញភារកិច្ចចប់លោកមេតបជីនក៏ទៅរកចៅកៅតែត្រូវចៅកៅចាប់បណ្ដិញចេញទៅក្រៅរាជការលោកមេតបជីនបានត្រឹមតែខូចចិត្តប៉ុណ្ណោះ ប <imicking> ិទជាចៅកៅមែនអាចនិយាយពីគ្រោះឲ្យទៅជាលៀបបានគេអាចនិយាយឲ្យមេតបដល់ខ្លាំងដែលចេះតៃកាន់ដល់នឹងសំឡាប់មនុស្សឲ្យបាក់ចិត្តបានហើយក្រៅពីគេប្រាមនុស្សសម្เร็จភេរកិច្ចហើយក៏ដោះដៃចោលវិញដោយពាក្យខ្មែរយើងពីបូរាណពោលថាមនុស្សបាត់ដៃក្នុងដៃជាមនុស្សប្រែព្រួមិនទៀងទាត់និយាយបានតែនិយាយក្រៅពីនិយាយរួចហើយក៏ប្រែកន្លះភ្លាមចំណែកអេមេតបជីនដឹងថាចៅកៅជាមនុស្សប្រភេទនេះដែរ តែបែបជាមិនគិតពីគ្រូធ្នាក់ធ្វើឲ្យខ្លួនឯងគ្រូធ្នាក់ជូគឺលៀងពលថាមេតបម្នាក់បើមិនចេះចិត្តសះមិនចេះតារាសះមិនចេះក្បួនសះមិនចេះកោសះមិនចេះយុទ្ធសាសមិនចេះភូមិសះគឺជាមេតបដែលល្ងងបំផុតយើងជាមនុស្សម្នាក់មុននឹងជឿរឿងអ្វីដែលគេនិយាយត្រូវគិតមើលថាតើម្នាក់នោះចង់បានអ្វីពីយើងត្រូវត្រិះរិះពិចារណាមុនយល់ព្រមតាមគេដោយពាក្យមួយគេថាគិតហើយចាំគូ មួយទៀតឃើញឲ្យជាក់ចាំញាក់ចិនចើមមនុស្សម្នាក់ម្នាក់គ្មាននរណាម្នាក់ល្អទាំងអស់នោះទេដូចនេះចូលកុំជឿមនុស្សនោះឲ្យលើសពី50%ជាដាច់ខាតភាគបន្ទាប់គ umnom Sieng E និង Liwipap